លោកនាងកញ្ញាជាទីមេត្រីកំពូលតារាចម្រៀងព្រៀបសវត្តគោរពស្នើសុំសម្ដេចតេជោហ៊ុនសែនឲ្យជួយអន្តរាគមន៍ដីរបស់ខ្លួនដែលត្រូវឯកឧត្តមម៉ៅធនរៈរំលោភយកនៅខេត្តមណ្ឌលគិរីកំពូលតារាចម្រៀងព្រៀបសវត្តបានដាក់លិខិតមួយគោរពស្នើសុំសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដើម្បីជួយអន្តរាគមន៍ដីរបស់ខ្លួនដែលត្រូវឯកឧត្តមម៉ៅធនរៈសមាជិកក្រុមប្រឹក្សាខេត្តមណ្ឌលគិរីរំលោភយកជាកម្មសិទ្ធិនេះបតាមលិខិតសុំកិច្ចអន្តរាគមន៍របស់លោកព្រៀបសវត្តដែលបណ្ដាញសារព័ត៌មានទទួលបាននាល្ងាចថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2020លិខិតសុំកិច្ចអន្តរាគមន៍ដែលលោកព្រៀបសវត្តដាក់ជំរាបទៅសម្ដេចតេជោមានខ្លឹមសារដើមទាំងស្រុងថាលិខិតសុំកិច្ចអន្តរាគមន៍ខ្ញុំបាទឈ្មោះព្រៀបសវត្តជនជាតិខ្មែរសញ្ជាតិខ្មែរកណ្ដាលអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរលេខ060005655មានអាសយដ្ឋានបច្ចុប្បន្ននៅផ្ទះលេខ16ភូមិ12សង្កាត់បឹងកក់ទី2ខណ្ឌទួលគោករាជធានីភ្នំពេញត្រូវជាកូនប្រុសរបស់អ្នកម្ដាយឈ្មោះផូសំណាងជនជាតិខ្មែរសញ្ជាតិខ្មែរកណ្ដាលអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរលេខ010គុត917495ជាមន្ត្រីកងយុទ្ធពលខេមរភូមិន្ទមានអត្តលេខ026095មានតួនាទីជាវរៈសនីឯកនៅការិយាល័យទី5ជើងគោកនៃក្រសួងការពារជាតិសូមគោរពជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកម្មវត្ថុគោរពស្នើសុំសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាមេត្តាផ្ដល់កិច្ចអន្តរាគមន៍និងដោះស្រាយករណីឯកឧត្តមម៉ៅធនរៈជាសមាជិកក្រុមប្រឹក្សាខេត្តមណ្ឌលគិរីបានប្រើសិទ្ធិអំណាចរំលោភបំពានយកដីដែលជាកម្មសិទ្ធិរបស់ម្ដាយខ្ញុំបាទមានទំហំប្រមាណ193,000 កាត់មានទំហំប្រមាណ193,290ម៉ែត្រក្រឡាដែលមានទីតាំងស្ថិតនៅភូមិអូស្ពៀនសង្កាត់ស្ពៀនមានជ័យក្រុងសែនមនោរមខេត្តមណ្ឌលគិរីទីតាំងអតីតស្ថិតនៅភូមិពូទ្រូក្រោមឃុំសែនមនោរមស្រុកអូរាំងខេត្តមណ្ឌលគិរីយោងលិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីលេខ114លើ18ចុះថ្ងៃទី29ខែមិថុនាឆ្នាំ2018ចុះហត្ថលេខាដោយលោកអភិបាលស្រុកអូរាំងពីឈ្មោះមយុទ្ធវិនទៅឈ្មោះផូសំណាងលិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីលេខ078លើ18ចុះថ្ងៃទី11ខែឧសភាឆ្នាំ2018ចុះហត្ថលេខាដោយលោកអភិបាលស្រុកអូរាំងពីឈ្មោះឡាយមយុទ្ធនិងឈ្មោះខុកខ្វិនទៅឈ្មោះផូសំណាងលិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីលេខ111លើ18ចុះថ្ងៃទី29ខែមិថុនាឆ្នាំ2018ចុះហត្ថលេខាដោយលោកអភិបាលស្រុកអូរាំងពីឈ្មោះបើករឹបទៅឈ្មោះផូសំណាងលិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីលេខ117លើ18ចុះថ្ងៃទី29ខែមិថុនាឆ្នាំ2018ចុះហត្ថលេខាដោយលោកអភិបាលស្រុកអូរាំងពីឈ្មោះចៅភៅនិងឈ្មោះដុសកាអ៊ីនទៅឈ្មោះផូសំណាងលិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីលេខ076លើ18ចុះថ្ងៃទី11ខែឧសភាឆ្នាំ2018ចុះហត្ថលេខាដោយលោកអភិបាលស្រុកអូរាំងពីឈ្មោះងិនរ៉ែមនិងឈ្មោះមញូតវើបទៅឈ្មោះផូសំណាងសេចក្តីដូចបានជម្រាបកម្មវត្ថុនិងយោងខាងលើខ្ញុំបាទសូមជម្រាបសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីមេត្តាជ្រាបដល់ខ្ពង់ខ្ពស់ថាកាលពីឆ្នាំ2018ម្ដាយរបស់ខ្ញុំបានទិញដី5ប្លង់ដែលមានដីទំហំសរុបប្រមាណ193,290ម៉ែត្រក្រឡាមានទីតាំងស្ថិតនៅភូមិអូស្ពៀនសង្កាត់ស្ពានមានជ័យក្រុងសែនមនោរមខេត្តមណ្ឌលគិរីទីតាំងអតីតស្ថិតនៅភូមិពូទ្រូឃុំសែនមនោរមស្រុកអូរាំងខេត្តមណ្ឌលគិរីមានលិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីលេខ114លើ18ចុះថ្ងៃទី29ខែមិថុនាឆ្នាំ2018លិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីលេខ078លើ18ចុះថ្ងៃទី11ខែឧសភាឆ្នាំ2018លិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីលេខ111លើ18ចុះថ្ងៃទី29ខែមិថុនាឆ្នាំ2018លិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីលេខ117លើ18ចុះថ្ងៃទី29ខែមិថុនាឆ្នាំ2018និងលិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីលេខ076លើ18ចុះថ្ងៃទី11ខែឧសភាឆ្នាំ2018ចុះហត្ថលេខាដោយលោកអភិបាលស្រុកអូរាំងដីនេះនាងខ្ញុំបានទិញពីម្ចាស់ដើមមានឈ្មោះមញូតវិនឈ្មោះឡាយមញូតឈ្មោះខុកខ្វិនឈ្មោះបើករើបឈ្មោះចើតភៅនិងឈ្មោះដុសកាអ៊ីនឈ្មោះងិនរ៉ែមនិងឈ្មោះមញូតរើប
ដោយមានកិច្ចសន្យាទិញលក់ត្រឹមត្រូវនិងមានលិខិតប្រគល់ទទួលប្រាក់គ្រប់ចំនួនព្រមទាំងមានការទទួលស្គាល់ត្រឹមត្រូវពីអាជ្ញាធរដែនដីមានសមត្ថកិច្ចនិងអភិបាលស្រុកអូររាំងចុះហត្ថលេខាលើលិខិតផ្ទេរសិទ្ធិកាន់កាប់ទៀតផងក្រោយពីការទិញលក់ម្ដាយរបស់ខ្ញុំបាទបានចូលមកកាន់កាប់គ្រប់គ្រងអាស្រ័យផលលើដីនេះនឹងបានសាងសង់របងព័ទ្ធជុំវិញដីនេះទៀតផងដោយមិនមានបុគ្គលណាចេញមកតវ៉ាឬទាមទារអ្វីទេក្រោយមកនៅឆ្នាំ2020នេះស្រាប់តែឯកឧត្តមម៉ៅធនរៈជាសមាជិកក្រុមប្រឹក្សាខេត្តមណ្ឌលគិរីនិងតតីយជនបានមកអះអាងថាដីរបស់នាងខ្ញុំជាដីរបស់គាត់ទៅវិញគាត់បានឲ្យប៉ពួករបស់គាត់មកកាប់បំផ្លាញបង្គោលរបងព័ទ្ធជុំវិញព្រំដីរបស់ម្ដាយរបស់ខ្ញុំបាទនឹងបានធ្វើរបងដីដែលជាកម្មសិទ្ធិស្របច្បាប់របស់ម្ដាយខ្ញុំបាទដោយបំពានតែម្ដងសកម្មភាពនៃការប្រើសិទ្ធិអំណាចរំលោភដោយបំពាននេះបានធ្វើឲ្យខូចខាតដោយចេតនាលើទ្រព្យដែលជាកម្មសិទ្ធិស្របច្បាប់របស់ម្ដាយខ្ញុំបាទហើយសកម្មភាពនេះចេះតែមានជាបន្តបន្ទាប់ដែលធ្វើឲ្យម្ដាយរបស់ខ្ញុំបាទមានការព្រួយបារម្ភជាខ្លាំងខ្ញុំបាទសូមជម្រាបសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីមេត្តាជ្រាបដល់ខ្ពង់ខ្ពស់ថាបន្ទាប់ពីមានការរំលោភបំពានដោយខុសច្បាប់របស់ឯកឧត្តមម៉ៅធនរៈនិងតីតយជនម្ដាយរបស់ខ្ញុំបាទបានដាក់លិខិតស្នើសុំកិច្ចអន្តរាគមន៍និងទប់ស្កាត់ជូនលោកអភិបាលនៃគណៈអភិបាលក្រុងសែនមនោរម្យដើម្បីជួយដោះស្រាយករណីវិវាទនេះលោកអភិបាលនៃគណៈអភិបាលក្រុងសែនមនោរម្យបានប្រគល់ភារកិច្ចនេះជូនលោកខុនអួនអភិបាលរងក្រុងសែនមនោរម្យធ្វើការអង្កេតស្រាវជ្រាវនិងដោះស្រាយលើករណីបំពាននេះនៅថ្ងៃទី2ខែកញ្ញាឆ្នាំ2020លោកខុនអួនបានដឹកនាំកិច្ចប្រជុំដើម្បីរកដំណោះស្រាយដោយឯកឧត្តមម៉ៅធនរៈបានចូលរួមផងដែរខ្ញុំបាទនិងមេធាវីចំនួន2រូបដែលម្ដាយរបស់ខ្ញុំបាទបានប្រគល់សិទ្ធឲ្យបានចូលរួមនៅក្នុងការពិភាក្សានោះនិងមានវត្តមានរបស់បងប្អូនជនជាតិដើមភាគតិចដែលជាម្ចាស់ដីដើមចំនួន5គ្រួសារបានចូលរួមដោយមានឈ្មោះមញូតវិនឈ្មោះឡាយមញូតឈ្មោះខុកខ្វិននិងឈ្មោះបើករើបឈ្មោះចើតភៅឈ្មោះដុសកាអ៊ីនឈ្មោះងិនរ៉ែមនិងឈ្មោះមញូតវើបចូលរួមនៅពេលនោះនៅក្នុងការជជែកសួរដេញដោលបើទោះបីជាមានពាក្យសម្ដីគំរាមកំហែងពីឯកឧត្តមម៉ៅធនរៈយ៉ាងណាក៏ដោយក៏បងប្អូនជនជាតិដើមភាគតិចដែលជាម្ចាស់ដីដើមទាំងអស់បានអះអាងនិងហ៊ានទទួលខុសត្រូវចំពោះមុខលោកអភិបាលរងក្រុងថាដីដែលមានទំហំប្រមាណជាង19ហិកតានិង32អាខាងលើពិតជាដីស្របច្បាប់របស់ពួកគាត់ហើយពួកគាត់មិនធ្លាប់បានលក់ដីឲ្យឈ្មោះម៉ៅធនរៈទេនឹងបានធ្វើការបដិសេធថាឈ្មោះម៉ៅធនរៈមិនមែនជាម្ចាស់ដីដែលកំពុងមានវិវាទនេះទេពួកគាត់ទាំង5គ្រួសារបានធានាអះអាងថាពិតជាបានលក់ដីខាងលើឲ្យឈ្មោះភូសំណាងតែម្នាក់ប៉ុណ្ណោះលុះថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2020លោកខុនអូនអភិបាលរងក្រុងសែនមនោរម្យបានដឹកនាំការប្រជុំម្ដងទៀតដោយតម្រូវឲ្យគូភាគីបង្ហាញឯកសារទិញលក់ដីឬលិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីទៅវិញទៅមកនឹងនាំឲ្យសាកសីពាក់ព័ន្ធចូលរួមនៅក្នុងការបំភ្លឺតទល់ខ្ញុំបាទនិងបងប្អូនជនជាតិដើមភាគតិចដែលជាម្ចាស់ដីដើមចំនួន5គ្រួសារបានចូលរួមពេលនេះមេធាវីរបស់ខ្ញុំបាទបានដាក់បង្ហាញឯកសារទិញលក់ដីនិងលិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីពីម្ចាស់ដើមជូនលោកអភិបាលក្រុងគ្រប់ចំនួនក្បាលដីចំណែកឯកឧត្តមម៉ៅធនរៈពុំមានឯកសារទិញលក់និងឯកសារកាន់កាប់ប្រើប្រាស់ដីធ្លីព្រមទាំងគ្មានសាក្សីចូលរួមនោះទេនៅក្នុងកិច្ចប្រជុំគូភាគីបានឯកភាពគ្នាថាត្រូវរក្សាស្ថានភាពដើមរបស់ដីដោយពុំមានភាគីណាមានសិទ្ធិឈូសឆាយឬធ្វើរបងនៅលើដីកំពុងមានវិវាទនេះទេខ្ញុំបាទសូមជម្រាបជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីមេត្តាជ្រាបដល់ខ្ពង់ខ្ពស់ថានៅថ្ងៃទី14រហូតដល់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020មានជនមិនស្គាល់មុខបានមកធ្វើសកម្មភាពបំផ្លិចបំផ្លាញបង្គោលរបងលើដីរបស់ម្ដាយខ្ញុំបាទគ្មានសល់ដោយពួកគេបានបោះបង្គោលរបងយ៉ាងរឹងមាំហុំព័ទ្ធដោយលួសសំណាញ់ជុំវិញដីរបស់ម្ដាយខ្ញុំបាទលុះដល់ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2020នៅពេលដែលខ្ញុំបាទបានទទួលដំណឹងពីបងប្អូនជនជាតិដែលពួកគាត់បានលក់ដីឲ្យម្ដាយខ្ញុំបាទបានប្រាប់ថាមានអង្គញាឈ្មោះអៀងលីអេងបានមកអះអាងថាដីទាំង5ប្លង់ខាងលើជាដីរបស់គាត់ដីទាំងអស់នេះគាត់បានទិញពីឯកឧត្តមម៉ៅធនរៈដែលជាសមាជិកក្រុមប្រឹក្សាខេត្តមណ្ឌលគិរីរួចហើយហើយគាត់បានអះអាងថាគាត់ជាអ្នកឲ្យគេសាងសង់របងសំណាញ់ហុំព័ទ្ធជុំវិញដីរបស់ម្ដាយខ្ញុំបាទទៀតផងឯកឧត្តមម៉ៅធនរៈនិងលោកអុកញ៉ាអៀងលីអេងបានការខុបខិតគ្នាដោយប្រើអំណាចមករំលោភបំពានយកដីម្ដាយរបស់ខ្ញុំបាទធ្វើជាកម្មសិទ្ធិរបស់ខ្លួន
ទោះបីជាម្ដាយរបស់ខ្ញុំបាទមានលិខិតផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់ដីធ្លីត្រឹមត្រូវដែលទទួលស្គាល់ដោយអាជ្ញាធរភូមិឃុំនិងស្រុកក៏ដោយសេចក្តីដូចបានជម្រាបជូនខាងលើខ្ញុំបាទសូមគោរពស្នើសុំសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីមេត្តាផ្ដល់កិច្ចអន្តរាគមន៍ដល់ខ្ពង់ខ្ពស់និងដោះស្រាយករណីប្រើអំណាចរំលោភបំពានយកដីដែលជាកម្មសិទ្ធិស្របច្បាប់របស់ម្ដាយខ្ញុំបាទដោយក្តីអនុគ្រោះសូមសម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីមេត្តាទទួលការគោរពដល់ខ្ពង់ខ្ពស់អំពីខ្ញុំបាទនិងក្រុមគ្រួសារថ្ងៃប្រហោះ4កើតខែមករាឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2020ស្នាមមេដៃសម័យខ្លួនព្រៀបសវត្តនិងភោសំណាង